ទី11បដិស័ព្ទបណ្ណិនចូលអានឧទាហរណ៍ខាងក្រោម1គោធំជាងជ្រូកតែតូចជាងដំរី ភាសាខ្មែរតែខ្សោយគណិតវិទ្យាសាដាស្រឡាញ់សត្វឆ្កែតែនាងស្អប់សត្វឆ្មា4អ្នកគ្រូសរសើរអ្នកឧស្សាហ៍មិនគាត់មិនដែលស្ដីបន្ទោសអ្នកខ្ជិលឡើយតាមរយៈឧទាហរណ៍ក្នុងល្បះទាំង4ខាងក្រខាងលើយើងយើងឃើញថា ពាក្យធំទៅនឹងតូចពូកែទៅនឹងខ្សោយស្រឡាញ់ទៅនឹងស្អប់សរសើរទៅនឹងស្ទស្សនៈឧស្សាហ៍ទៅនឹងខ្ជិលឡាពាក្យទាំងអស់ខាងខាងលើនេះហៅថាបដិស័ព្ទឬពាក្យខ្ទុយបដិស័ព្ទគឺជាពាក្យដែលឡៃដែលមានន័យផ្ទុយគ្នា Goodbye with everyone. ហើយ just sorry that I don't know this word. Okay, goodbye and thank you all.